Lato, lato. រត់ទៅមុនតើបាត់ថតតាណែច្រៃក្រមច្រើនឡាឆាត់ច្រើនហាក់ច្រើនបំឆាត់ទៅនោះតាំងពីសបាម៉ូម៉ាម៉ូលៃកាតៃក្លំតៃកំតៃកំមើលទន្សាយឡើងទៅឡើងរួយអត់ឡើងបានទេឡើងឡើងបងបានហើយដាក់គាត់ដាក់ដាក់ដាក់នេះគាត់ដាក់នេះដាក់សំភះសិនដាក់សំភះសិនបានពេលไฟไฟปีดาไปดาเออ
ល្អហើយចៅ